ពីពួកខ្ញុំបានដាក់ឆន្ទៈមានឆន្ទៈមួយថាខ្ញុំធ្វើដំណើរពីស្រុកឆ្ងាយមកបានការលើកទឹកចិត្តពីសំណាក់បងប្អូននៅក្នុងជំនុំដូចជា Pastor គ្រូវិលហើយនឹងនាំយកនៅលទ្ធផលមួយនេះជូនទៅដល់លោកឪពុកនៅគុំនងនៅពេលអនាគតគឺខ្ញុំចង់ខ្លាយទៅជាមន្ត្រីសង្គមកិច្ចស្រមងធ្លៀងធ្លាក់នេមួតបងអូយសានព្រឺព្រួងបន្ទាប់ពីដាក់អាហារប្រកបរួចខ្ញុំក៏បានត្រឡប់ទៅស្រុកវិញហើយក៏បានមកប្រឡងនៅភ្នំពេញវិញនៅថ្ងៃទីថ្ងៃច័ន្ទទី20ខែមីនា2022ហ្នឹងហើយការប្រឡងចូលគឺវិទ្យាស្ថានជាតិគុំកិច្ចមានពីរវិញ្ញាសាគឺវិញ្ញាសាភាសាអង់គ្លេសហើយនិងភាសាខ្មែរភាសាអសរសាស្ត្រខ្មែរហ្នឹងគឺវាអាស្រ័យទៅលើជំនាញ Department ដែលយើងបានជ្រើសរើសនៅក្នុងទីនោះហើយខ្ញុំបានប្រឡងជាប់តែម្ដងនៅជាស្ថានទូតគុំកិច្ចដោយទៅបានហារបកពេញ 100% ហើយនៅពេលនោះផងដែរអ្វីដែលខ្ញុំត្រូវបន្ទាប់ពីខ្ញុំទទួលបានហារបកនៅទីនោះហើយគឺខ្ញុំផលវិបាកគឺការរកស្វែងរកការស្នាក់នៅថាតើខ្ញុំអត់ដឹងថាតើខ្ញុំត្រូវស្នាក់នៅមួយអ្នកណាពីពួកឯកសារខ្ញុំបានទៅសុំវត្តដើម្បីស្នាក់នៅប៉ុន្តែគេមានលិខិតបញ្ជាក់ពីខាងស្រុកខាងអនុគុនស្រុកនៅខេត្តហ្នឹងនៅស្រុកសុនិគមនឹងប៉ុន្តែខ្ញុំស្នើសុំទៅខាងស្រុកសុនិគមអត់បានអញ្ចឹងទៅខ្ញុំក៏ដឹងថាមិនដែរណាមួយក៏នៅក្នុងកំឡុងពេលហ្នឹងគឺថវិកានៅក្នុងខ្លួនមានត្រឹមតែ100,000ប៉ុណ្ណោះអត់អាចមានលទ្ធភាពគ្រប់គ្រាន់នឹងទេទើបខ្ញុំសម្រេចចិត្តថាតាកតងស្នើសុំមិត្តភក្តិដើម្បីអាចកាត់អនុញ្ញាតឲ្យខ្ញុំបានស្នាក់នៅជាមួយគាត់ផងដែរជាមានដំបូងគឺខ្ញុំបាននៅជាមួយមិត្តភក្តិការរៀននៅវិទ្យាល័យជុំគ្នា3នាក់ផងដែរនៅក្នុងការអាចមានលទ្ធភាពក្នុងការចេញលុយថ្លៃបន្ទប់រួមគ្នាអាចសេវជួយសន្សំសំចៃបានច្រើនផងដែរនៅក្នុងទាំងការហូបចុកទាំងការស្នាក់នៅដែលខ្ញុំនៅចិត្តទីតាំងដែលខ្ញុំនៅចិត្តដំបងគឺនៅចិត្តស្ពានអាកាស7មករាឬហៅថាស្ពានអាកាសពេលលោកសង្ឃនោះនៅចិត្តកប់ឆ្លៃភូមិមិនភ្នំពេញតែម្ដងដែលអាចជួយសម្រាលខ្ញុំបានខ្លះដែរនៅក្នុងការមករស់នៅភ្នំពេញដំបងហើយក៏ជាការមេរៀនថ្មីមួយនៅក្នុងការសម្របខ្លួនទៅនឹងការបរិបត្តិថ្មីទាំងមនុស្សដែលថ្មីអតចរិតហើយនឹងរបៀបរបបនៃការរស់នៅការហូបចុកជាដើមបាទបាទក្រៅពីឆ្លៀបពេលពីការសិក្សាឆ្លៀបពេលពីដំណើរពីការសិក្សាគឺខ្ញុំបានរកការងារក្រៅម៉ោងធ្វើដើម្បីអាចមានលទ្ធភាពនៅក្នុងការជួយកាត់បន្ថយនៃការចំណាយរបស់អ្នកផ្ទះក្នុងការអបអរមកកាន់ខ្ញុំនេះពួកគោបំណងរបស់ខ្ញុំគឺខ្ញុំចង់ធ្វើយ៉ាងណាគឺកាត់បន្ថយការចំណាយរបស់អ្នកផ្ទះដើម្បីឲ្យខ្ញុំមានលទ្ធភាពក្នុងការគ្រប់គ្រងខ្លួនឯងបានដើម្បីកុំឲ្យអ្នកផ្ទះមានការព្រួយបារម្ភគិតច្រើនអំពីសុខទុក្ខរបស់យើងនៅការរស់នៅក្នុងទីក្រុងនេះហើយខ្ញុំបានរកការងារឆ្លៀតពេលទំនេរពីពេលព្រឹកពីការសិក្សាគឺខ្ញុំបានរកការងារធ្វើជាការងារក្រៅម៉ោងមួយគឺជាអ្នកសម្របសម្រួលនៅក្នុងសណ្ដាប់ធ្នាប់នៅក្នុងក្រុមជំនុំមួយកន្លែងដែលខ្ញុំបានធ្វើហើយខ្ញុំរកបានគឺកំឡុងរយៈពេល1ខែរយៈពេលខែ5ខែឧសភាដើមខែហ្នឹងដែលខ្ញុំបានចាប់ផ្ដើមធ្វើហើយគឺបានជួយចំណែកខ្ញុំបានច្រើនផងដែរ
គឺសឹងតែ 80% នៅក្នុងការជួយដែលខ្ញុំចូលដំបូងគឺបានហាទឹកប្រាក់ចំនួន 200,000 រៀលដែលអាចជួយលក្ខណៈថាជាឱកាសជាប្រាក់ខែដំបូងដែលយើងរកបានហើយក៏ជារឿងមួយដែលយើងសប្បាយចិត្តនៅក្នុងការធ្វើវាដែរគឺជួយបានច្រើនមែនទែនទាំងការហូបចុកទាំងការថ្នាក់នៅណាមួយក៏មានមិត្តភ័ក្តិក្នុងការជួយឧបត្ថម្ភ support ពីខាងក្រៅផងដែរបាទមូលហេតុបានជាខ្ញុំបានសម្រេចចិត្តនៅក្នុងការមកធ្វើការនៅក្នុងក្រុមជំនុំហ្នឹងពីព្រោះឯសារតែខ្ញុំមានកូនចិត្តមួយនៅក្នុងការស្រឡាញ់ក៏ដូចជាការចង់ចូលរួមនៅក្នុងការបម្រើនៅព្រះអង្គនៅទីនេះផងដែរព្រោះឯសារខ្ញុំរាប់ស្រឡាញ់ហើយក៏ជាដួងចិត្តមួយដែលគាត់បានជ្រើសរើសខ្ញុំមកកាន់ចូលរួមក្នុងការបម្រើនៅទីនេះគឺខ្ញុំពិតជាសប្បាយចិត្តមែនទែនមិនត្រឹមតែគាត់បានផ្ដល់ឱកាសជាមេរៀនគាត់លើកទឹកចិត្តប៉ុណ្ណឹងទេប៉ុន្តែគាត់បានផ្ដល់ជាអលវ័នជាថវិកានៅក្នុងការជួយគ្រប់គ្រងការសិក្សារបស់យើងផងដែរនៅពេលដែលយើងមានបញ្ហាអ្វីមួយទាំងនៅក្នុងការរស់នៅទាំងនៅក្នុងការសិក្សាក៏គាត់តែងសួរគ្រប់ពេលវេលានេះជាចំណុចពិសេសដែលធ្វើឲ្យខ្ញុំមានភាពកក់ក្ដៅទើបខ្ញុំមកធ្វើការនៅទីនេះហើយខ្ញុំសម្រេចចិត្តមកធ្វើការនៅទីនេះតែម្ដងបាទកត្តាដែលជួយជំរុញទឹកចិត្តរបស់ខ្ញុំឲ្យប្រឹងប្រែងនៅក្នុងការរៀនសូត្រនៅក្នុងវិទ្យាភូមិពេញនេះគឺការលើកទឹកចិត្តខ្លួនឯងគឺខ្ញុំមានគុណចិត្តមួយគឺខ្ញុំត្រូវតែធ្វើវាឲ្យបានគឺខ្ញុំមានចិត្តមួយក្នុងការចង់ជួយអ្នកដទៃហើយការរៀនសង្គមកិច្ចនេះក៏ជាក្តីស្រមៃរបស់ខ្ញុំដែរដែលខ្ញុំចង់សិក្សាវាឲ្យបានជោគជ័យទើបខ្ញុំបានសម្រេចចិត្តថាដាក់អាវុធឲ្យប្រឡងចូលហើយប្រឡងចប់ហើយក៏ខ្ញុំត្រូវតែបន្តការសិក្សានឹងរៀនឲ្យចប់ផងដែរបើទោះបីជាក្នុងកលតិសាណាទោះបីជាក្នុងតម្លៃណាក៏ខ្ញុំមិនបោះបង់ការសិក្សានឹងផងដែរគឺខ្ញុំត្រូវតែបញ្ចប់ការសិក្សានឹងឲ្យបានជោគជ័យពីព្រោះអីពីព្រោះខ្ញុំបានដាក់ឆន្ទៈមានឆន្ទៈមួយថាខ្ញុំធ្វើដំណើរពីស្រុកឆ្ងាយមកមកដល់ទីក្រុងនឹងហើយហើយស្រាប់តែយើងមានឧបសគ្គអីបន្តិចយើងបោះបង់ចោលអានឹងវាធ្វើឲ្យការសង្ឃឹមអ្នកផ្ទះដែលគាត់សង្ឃឹមថាយើងមកពីឆ្ងាយមកបន្តក្នុងការសិក្សានៅក្នុងទីក្រុងនេះគឺគាត់សង្ឃឹមលើយើង 100% តែបើសិនជាយើងធ្វើឲ្យគាត់អត់សង្ឃឹមវិញនឹងវាហាក់ដូចជាធ្វើឲ្យការរំពឹងរបស់គាត់គឺបាក់ទឹកចិត្តឬក៏គាត់អត់សង្ឃឹមមកលើយើងតែម្ដងនេះគឺជាអ្វីដែលខ្ញុំមានកម្លាំងចិត្តក្នុងការលើកចិត្តខ្លួនឯងហើយណាមួយទៀតក៏បានការលើកទឹកចិត្តពីសំណាក់បងប្អូននៅក្រុមជំនុំដូចជា Pastor គ្រូវិលហើយនឹងមិត្តភ័ក្តិផ្សេងៗទៀតនឹងលោកគ្រូអ្នកគ្រូនៅវិទ្យាល័យផងដែរនៅសាកលវិទ្យាល័យផងដែរដែលគាត់បានលើកទឹកចិត្តខ្ញុំនៅក្នុងការឲ្យបន្តការសិក្សាដើម្បីជាជំនួយបន្តបីជាយើងមានបញ្ហាផ្សាក់យ៉ាងណាបញ្ហាលំបាកទាំងការស្នាក់នៅការសិក្សាពិតមែនប៉ុន្តែពួកគាត់នៅតែជាផ្ដល់ជាគំនិតនៅក្នុងការលើកទឹកចិត្តរបស់យើងឲ្យមានភាពរឹងមាំហើយយើងអាចរកឃើញវិធីដោះស្រាយក្នុងការដោះស្រាយបញ្ហាដែលយើងកំពុងជួបប្រទះនឹងតែម្ដងបាទចំពោះការងារដែលខ្ញុំធ្វើនៅក្នុងក្រុមជំនុំពីព័ន្ធនឹងផ្នែកអនាម័យគឺមានអ្នកខាងក្រៅជាពិសេសគឺមិត្តភ័ក្តិប៉ុន្តែបងប្អូននៅក្នុងក្រុមជំនុំគឺគាត់មិនសួរទេប៉ុន្តែបងប្អូនមិត្តភ័ក្តិដែលរៀននៅសាកលវិទ្យាល័យគឺគាត់តែងសួរគាត់តែងសួរការងារអីដែលយើងធ្វើហើយយើងបានទទួលបានខែប៉ុន្មានក៏ប៉ុន្តែវាគឺជាសំណួរមួយដែលពិបាកក្នុងការឆ្លើយសម្រាប់មនុស្សម្នាក់ម្នាក់ប៉ុន្តែចំពោះខ្ញុំវិញគឺខ្ញុំគិតថាវាអត់មានជាផលវិបាកអីទេខ្ញុំអាចឆ្លើយតាមអ្វីដែលខ្ញុំអាចឆ្លើយបានក៏ប៉ុន្តែចំពោះការអន់ចិត្តវិញភាពអន់ចិត្តវិញគឺខ្ញុំគិតថាខ្ញុំអត់មានអីគួរអន់ចិត្តទេខ្ញុំសប្បាយចិត្តទៅវិញទេដែលការងារបង្រៀនខ្ញុំឲ្យមានភាពរឹងមាំបង្រៀនខ្ញុំទាំងការស្គាល់ពីបរិបទការងារការរៀបចំខ្លួនហើយនិងការទៅធ្វើម៉េចដើម្បីឲ្យការងារនេះមានភាពរលូនហើយមិនត្រឹមតែការធ្វើការងារដែលខ្ញុំកំពុងតែរៀនសកលនេះគឺការធ្វើការងារ part time ក្រៅម៉ោងប៉ុណ្ណឹងទេគឺវាជួយខ្ញុំនៅក្នុងការទាំងការសិក្សាទាំងការស្នាក់នៅផងដែរជាប្រចាំថ្ងៃដូច្នេះហើយវាបានជួយខ្ញុំច្រើនមែនទែននិយាយជារួមមកហើយខ្ញុំសប្តាហ៍នេះគឺមានភាពវងមច្រើនហើយខ្ញុំលែងគិតអ្វីបញ្ហាអ្វីទាំងអស់ពីប៉ុណ្ណឹងការសិក្សាឬការស្នាក់នៅខ្ញុំជាពិសេសគឺភាពខ្វះខាតគឺខ្ញុំលែងគិតហើយពីមុនគឺខ្ញុំគិតច្រើនមែនទែនប៉ុន្តែមកដល់ពេលឥឡូវនេះគឺខ្ញុំលែងគិតអ្វីទាំងអស់គឺខ្ញុំលក្ខណៈថាអ្វីរឿងរ៉ាវអ្វីដែលវាកើតមកគឺវាត្រូវកើតហើយប៉ុន្តែយើងត្រូវរកវិធីដោះស្រាយដោយខ្លួនវាបន្ទាប់អញ្ចឹងយើងអាចថាយើងជាអ្នកបញ្ហាដែលវាមិនទាន់កើតប៉ុន្តែយើងទៅគិតមុនវាធ្វើឲ្យយើងស្មុគស្មាញទេអានឹងគឺជាអ្វីដែលខ្ញុំរៀនបកចិត្តបានច្រើននៅក្នុងការទទួលបញ្ហាទាំងនេះ
ទាំងបរិបទនៃការសម្របទាំង communication ទំនាក់ទំនងជាមួយនឹងបរិបទមជ្ឈដ្ឋានជុំវិញនិងអ្នករស់នៅក្នុងទីក្រុងភ្នំពេញសប្តាហ៍ថ្ងៃនេះគឺខ្ញុំសំការរស់នៅក្នុងទីក្រុងបានហើយចំពោះការតាំងចិត្តនិងការប្រាជ្ញាគឺខ្ញុំមានការតាំងចិត្តនិងប្រាជ្ញាយ៉ាងមុតមមមែនទែនគឺខ្ញុំដាច់ខាតត្រូវតែបញ្ចប់ការសិក្សានៅក្នុងបរិញ្ញាបត្រជំនាញសង្គមកិច្ចនៅវិទ្យាស្ថានជាតិសង្គមកិច្ចហ្នឹងឲ្យបានជោគជ័យហើយនឹងនាំយកនៅលទ្ធផលមួយនេះជូនទៅដល់លោកឪពុកក៏ដូចជាគ្រួសារខ្ញុំទាំងមូលដែលគាត់កំពុងតែរង់ចាំមើលនៅសមិទ្ធផលផ្លែផ្កាដែលខ្ញុំកំពុងតែចាប់ដើមនេះហើយខ្ញុំនឹងសម្រេចគោលដៅរបស់ខ្ញុំតាមរយៈការធ្វើជាមន្ត្រីសង្គមកិច្ចនៅក្នុងការសម្រេចនៅការងារដែលខ្ញុំធ្វើនៅពេលអនាគតខាងមុខនេះចំពោះក្តីសម្ម័យនៅគោលដៅនៅពេលអនាគតគឺខ្ញុំចង់ក្លាយទៅជាមន្ត្រីសង្គមកិច្ចគឺជាក្តីសម្បិនរបស់ខ្ញុំជាក្តីសម្ម័យដែលខ្ញុំចង់សម្រេចវាហើយពាក់ព័ន្ធទៅនឹងទិសដៅដើម្បីឲ្យសម្រេចនៅការងារដែលយើងចង់ក្លាយជាមន្ត្រីសង្គមកិច្ចបានគឺខ្ញុំត្រូវបន្តការសិក្សាទៅលើជំនាញនេះរយៈពេល4ឆ្នាំក្នុងការសិក្សាទៅលើឯកសារសាស្ត្រជាផ្សេងៗដែលវាពាក់ព័ន្ធទៅនឹងជំនាញសង្គមកិច្ចនឹងហើយបន្ទាប់ពីបញ្ចប់ការសិក្សារយៈពេល4ឆ្នាំហើយនៅឆ្នាំបន្ទាប់ឆ្នាំទី5ខ្ញុំនឹងធ្វើការស្រាវជ្រាវទៅលើស្ថាប័នឬក៏អង្គភាពដែលគេជ្រើសរើសបុគ្គលិកឬក៏មន្ត្រីនៅក្នុងការប្រឡងប្រជែងដើម្បីអាចក្លាយជាមន្ត្រីសង្គមកិច្ចនឹងទីនោះបាននេះគឺជាគោលដៅនិងផែនការដែលខ្ញុំបានរៀបចំទុកតែម្ដងបាទបាទជាចុងក្រោយខ្ញុំបាទសូមថ្លែងអរគុណទៅដល់បងប្អូនរួមក្រុមជំនឿរបស់ក្រុមជំនុំនៅក្រុមជំនុំដែលបានផ្ដល់នៅការងារផ្ដល់នៅប្រាក់សម្រាប់ឧបត្ថម្ភដល់ដូចខ្ញុំបាទរហូតដល់ធ្វើឲ្យខ្ញុំមានភាពរឹងមាំនៅក្នុងការរស់នៅហើយរហូតដល់ធ្វើឲ្យខ្ញុំមានថវិកានៅក្នុងការផ្គត់ផ្គង់ទាំងការសិក្សានិងការស្នាក់នៅរបស់ខ្ញុំមានភាពល្អប្រសើរជាងមុនហើយមិនតែប៉ុណ្ណោះខ្ញុំក៏សូមអរគុណទៅដល់លោកគ្រូអ្នកគ្រូនៅវិទ្យាល័យបបដែកដែលលោកតែងតែបានអនុគ្រោះនិងបានអនុញ្ញាតឲ្យខ្ញុំបានបន្តការសិក្សារៀនជាមួយលោករហូតដល់បានបញ្ចប់ការសិក្សានៅថ្នាក់វិទ្យាល័យដោយជោគជ័យហើយនឹងក៏សូមអរគុណទៅដល់បងប្អូនក៏ដូចជាគ្រួសារទាំងមូលលោកឪពុកជាពិសេសលោកឪពុកហើយនឹងបងស្រីនៅលោកតារបស់ខ្ញុំដែលគាត់តែងតែលើកទឹកចិត្តនិងសួរសុខទុក្ខខ្ញុំចំណិចបើទោះបីជាយើងនៅឆ្ងាយពីគ្នាក៏ដោយប៉ុន្តែទំនាក់ទំនងរបស់យើងនៅតែភ្ជាប់ទំនាក់ទំនងគ្នាតាមរយៈទូរស័ព្ទការសួរសុខទុក្ខគ្នាទៅវិញទៅមកជាការប្រយោជន៍រំហើយនឹងជាចុងក្រោយក៏សូមអរគុណមួយទៀតទៅដល់សាព័ត៌មាន UV21 ដែលបានអញ្ជើញលោកខ្ញុំបាទមកចូលរួមក្នុងកម្មវិធី Y21 ក្នុងថ្ងៃនេះខ្ញុំពិតជាមានសេចក្តីសោមនស្សនិងរីករាយមែនទែនហើយមួយទៀតខ្ញុំមានពាក្យផ្ដែផ្ដាំចុងក្រោយមួយទៀតទៅកាន់យុវវ័យទាំងអស់ដែលជាបងប្អូនដែលជាសិស្សថ្នាក់ទី12ហើយកំពុងតែប្រឡងនៅពេលខាងមុខនេះខ្ញុំមានពាក្យ3សន្តិនិយម3ចង់និយាយទៅកាន់អ្នកទាំងអស់គ្នាទី1ពាក្យប៉ុនការជ្រើសរើសសកលវិទ្យាល័យគឺសូមឲ្យបងប្អូនត្រូវគិតអំពីជំនាញដែលបងប្អូនពីចំណង់ចំណូលចិត្តដែលបងប្អូនថាតើបងប្អូនស្រឡាញ់អីនឹងទី1ទី2បងត្រូវកលិចមើលទីផ្សារការងារតើទីផ្សារការងារក្នុងប្រទេសយើងគឺវាវត្តដល់ណាហើយហើយមានផ្នែកអ្វីខ្លះដែលកំពុងតែមានការខ្វះខាតដែលជាតម្រូវការរបស់ផ្សារការងារដែលយើងត្រូវបំពេញហើយនឹងទី3គឺនៅពេលដែលយើងចាប់ផ្ដើមរៀនជំនាញនឹងយើងត្រូវមានគោលដៅខ្លួនឯងនៅពេលដែលយើងរៀនជំនាញនឹងហើយនៅពេលដែលយើងបញ្ចប់តើយើងទទួលបានការងារអ្វីដែលសមនឹងសមត្ថភាពនិងគោលដៅដែលយើងបានកំណត់ទេនេះគឺជា3ចំណុចដែលខ្ញុំចង់លើកទឹកចិត្តទៅដល់បងប្អូនទាំងអស់ដែលជាសិស្សទី12ដែលប្រឡងឆ្នាំនេះហើយកំពុងតែរៀបចំទិសដៅនៅក្នុងការរៀបចំផែនការក្នុងការបន្តមកបន្តការសិក្សានៅក្នុងទីក្រុងភ្នំពេញនិងតាមដានខណ្ឌនានាហើយនិយាយជារួមទៅមួយទៀតចំពោះការសិក្សានៅក្នុងទីក្រុងក៏ដូចជាការសិក្សានៅតាមបណ្ដាខេត្តគឺវាមានភាពលក្ខណៈពិសេសប្លែកម្យ៉ាងម្នាក់ប៉ុន្តែបើជាទស្សនៈរបស់ខ្ញុំខ្ញុំចង់លើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាមកបន្តការសិក្សានៅក្នុងទីក្រុងភ្នំពេញពីព្រោះការមកបន្តការសិក្សានៅទីនេះគឺវាធ្វើឲ្យយើងបានដឹងអំពីលក្ខណៈថាយើងនៅស្រុកដូចជាអង្គកែបនៅក្នុងដងអញ្ចឹងប៉ុន្តែនៅពេលដែលយើងមកកាន់ទីក្រុងភ្នំពេញយើងហាក់ដូចជាឃើញមានភាពរីកចម្រើនភាពផ្លៃអ្វីទាំងអស់ជាពិសេសទាំងការប្រកួតប្រជែង
tiếng sắc khá sắc la tiếng sắc cam phê bay xem xem nút thơ không từng công gì tràn nó bên nông dân đừng điên sốt ban tràn được không thì ta mà dễ ca đại dương màu sắc ta không thì cần không bình hay một tiết nhắm trong miền bắc trong cõi một tiết cứ sông ao nhiệt ao kia follow your heart cứ đa tam bẹ đông rồi bọn nè đa tam phải xem mà bọn nè hay dương công kịch qua bị bẹ sầm đây rồi bọn nè là tây lưu cửa xa dương tra kịch bị đây sầm mai bị chấm nào chấm nào chơi luôn nâng chơi rơ vậy để khuôn này sẽ lành nu tơ chia ca riêng tư trong cổ đau riêng tư cứ dương mình bọn bằng ca sực xa nâng khi mình tập năng nhằm học côn chơi bạn.